អាយ៉ារឿងជិពាក់លុយទៀតហើយតើនេះមកចាប់អរិយ01ព្យាយាមកិច្ចវ៉េសមិនព្រមសងលុយជិពាក់ថ្លៃបេតុងលុកង៉ែតចម្រើន75000ដុល្លារ បន្តតាមការបិទជិះពីលោកង៉ែតចំរើននាយករដ្ឋបាលនៃក្រមហ៊ុនបេតុងលៀសស្រាច់ដែលមានទីតាំងស្ថិតនៅក្នុងខណ្ឌសែនសុខរាជធានីភ្នំពេញបានថ្លែងប្រាប់អ្នកសារព័ត៌មានយើងឲ្យដឹងនៅថ្ងៃទី9ឧសភាឆ្នាំ2022នេះថាមកច្បរិយ01ជាដៃគូរកស៊ីជាមួយក្រុមហ៊ុនលោកដោយគន្លងមកមកច្បរិយ01នេះបានហៅបេតុងលៀសស្រាច់របស់ក្រុមហ៊ុនលោកដើម្បីយកមកផ្គុត់ផ្គងក្នុងការដ្ឋានគម្រោងបរិយ01ខាងលើប៉ុន្តែមិនព្រមទូទាត់ថ្លៃបេតុងឲ្យក្រុមហ៊ុនរបស់លោកទាល់តែសលោកង៉ែតចំរើនបន្ត ថាលោកបានព្យាយាមតំណាក់តំណងជាមួយប្រធានកណេន័យរបស់បុរី01នេះដែរក្រ ாய் មកបានសន្យាថានឹងទូទាត់លុយថ្លៃបេតុងជូនក្រុមហ៊ុនលោកប៉ុន្តែផ្ទុយទៅវិញលោកដល់ថ្ងៃកំណត់ប່າຍជាមិនគោរពតាមការសន្យាទៅវិញលោកនាយករដ្ឋបាលដល់ដាល់បន្តថាការធ្វើបែបនេះរបស់ប្រធានកណេន័យរបស់បុរី01ដោយមិនទទួលខុសត្រូវហើយនិយាយជារួមពិបាកតែម្ដង ដោយព្យាយាមកិច្ចខ្វះដោយគ្មានទំនួលខុសត្រូវជាដៃគូរកស៊ីជាមួយគ្នាតរតែសោះលោកង៉ែតចម្រើនថាដោយអស់ជម្រើលោកមានតែសំដំពដល់អ្នកសាផាឌេមីនដើម្បីជួយផ្សព្វផ្សាយដើម្បីជួនជាដំណឹងដល់ម្ចាស់បរិយ01និងប្រធានកេណេនៃបរិយ01នេះចូលខ្លួនមកដោះស្រាយគ្នាឲ្យបានមុនថ្ងៃទី15ខែឧសភាឆ្នាំ2022នេះដើម្បីទូទាត់នៅទឹកប្រាក់ដែលចម្ពាក់ថ្លៃបេតុងក្រុមហ៊ុនរបស់លោកអស់បើពុំដូច្នោះទេក្រុមហ៊ុនរបស់លោកនិងប្រកួត ព្រឹត្តិការណ៍នេះឲ្យមេធាវីក្រុមហ៊ុនលោកមានចំណាត់ការតាមនីតិវិធីច្បាប់ពាក់ព័ន្ធករណីនេះដែរអង្គភាពសារព័ត៌មានយើងបានទំនាក់ទំនងទៅលោកប្រធានគណៈន័យបូរី01តាមប្រយោគទូរស័ព្ទលេខ010 846 448ដោយទូរស័ព្ទចូលតែគ្មានអ្នកទទួលជំវិញករណីខាងលើនេះដែរអង្គភាពសារព័ត៌មានយើងក៏រងចាំបកស្រាយបំភ្លឺចំពោះភាគីពាក់ព័ន្ធផ្សេងទៀតរៀងរាល់ម៉ោងធ្វើការ